គឺមន្ត្រីអបរំខេតបៃលិនថ្ងៃនេះបានរៀបចំពិធីសនนิบาតបូកសរុបលទ្ធផលសម្រាប់វិស័យអបរំនៅក្នុងឆ្នាំសិក្សា2021-2022និងលើកទៅដើមបន្តឆ្នាំសិក្សា2022-2023យោងតាមរបាយការណ៍របស់មន្ត្រីអបរំយុវជននៅកាលាខេតបានបញ្ជាក់ថា វិស័យអប់រំនៅក្នុងឆ្នាំសិក្សា2022-2023គឺស្ថាប័នសិក្សាបានដំឡើងការរៀននិងបង្រៀនដោយមជ្ឈមសិក្សាមានចំនួន9សាលាក្នុងនោះវិទ្យាល័យចំនួន3និងអនុវិទ្យាល័យចំនួន6កន្លែងដែលមានសិស្សសរុបចំនួន5485នាក់ស្រីចំនួន2980នាក់ចំណែកឯមមថំសិក្សាមានចំនួន53សាលាសិស្សសរុប1231នាក់ស្រី5027នាក់ មត្តេយ្យសិក្សាឯកជនមានចំនួន9សាលាសិស្សសរុប1404នាក់ស្រី652នាក់មត្តេយ្យសិក្សាសាធារណៈមានចំនួន25សាលាសិស្សសរុប1158នាក់ស្រី516នាក់មត្តេយ្យសហគមន៍មានចំនួន១កន្លែងសិស្សសរុប221នាក់និងស្រី102នាក់មត្តេយ្យសិក្សាឯកជនមានចំនួន9សាលាសិស្សសរុបចំនួន682នាក់ស្រី219នាក់ នៅរបើយការដដែលក៏បានបញ្ជាក់ដែលថាចម្ពោះបុកកន្លែងអប់រំមានចំនួនសរុប858អ្នកស្រី418អ្នកលោកតង់ធីរាដែលជាប្រធានមន្ទីរអប់រំយុវជននៃខេត្តបានថ្លែងអំណរគុណសម្ដេចតេជោនិងលោកជំទាវបានស្រីមុំអភិបាលខេត្តប៉ៃលិនដែលបានខិតខំប្រពုព្វទប់ស្កាត់ការរីិតចរិតបាតជំងឺកូវីដ -19 កាលពីមុកជាពិសេសការសម្រេចចិត្តដាក់គំពុងគពោះនិងប្រកបដោយយុទ្ធសាសសម្ដេចតេជោបានអនុញ្ញាតនឹងបដិវត្តន៍ អមៀននៅយុទ្ធនាការចាក់វ៉ាក់សាំងការពារជំងឺកូវីដ -19 ដល់បុគ្គលិកអបអរមនិងគូមាចាប់ពីដុសទី1ដល់ដុសទី6ដែលការសម្រេចចិត្តយុទ្ធសាស្ត្រនេះបានផ្តល់ឱកាសកាន់តែចរន្តថែមទៀតដល់ការបើកដំណើរការប្រតិបត្តិជាប្រក្រតីលោកតាំងធីរៈប្រធានមន្ទីរអបអរមខេត្តបានបញ្ជាក់ថារាជរដ្ឋាភិបាលបានຈັດតុកការអភិវឌ្ឍធនធានមនុស្សជាវិស័យអតិភិបនៃការអភិវឌ្ឍយុទ្ធសាស្ត្រចតកោនៅក្នុងក្របដំណាក់កាលសំដៅលើគំពោះជំរេះដឹងនិងជំនាញវិជ្ជាជីវៈសមត្ថភាព សក្តានុពលការកែឆ្នៃប្រឌិតនវានវត្តគុណធម៌សលលធម៌មេណេសកាស្នេហាជាតិនិងសမာណីតទទួលខុសត្រូវសុខភាពល្អនិងការចម្ប ਤੀ រឹងមាំទូរតិស្រ្តីនិងកិច្ចកងពីសង្គមជាដាំ